ជម្រាបសួរពុកម្ដាយបងប្អូនប្រជាកសិករយើងទាំងអស់គ្នាជាទីស្រឡាញ់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំចែករំលែកបទពិសោធន៍ខ្លះខ្លះចែកទេសខ្លះខ្លះក្នុងការចិញ្ចឹមចិញ្ចឹមទាកប៉ាល់ដែលទទួលបានជោគជ័យខ្ពស់បងប្អូនទាំងអស់គ្នាជាទីស្រឡាញ់ទាកប៉ាល់ជាប្រភេទសត្វចិញ្ចឹមក្នុងស្រុកមួយប្រភេទដែលកសិករនិយមចូលចិត្តចិញ្ចឹមដែលក្នុងនោះមានទាំងការចិញ្ចឹមលក្ខណៈគ្រួសារនិងលក្ខណៈកសិដ្ឋានទ្រង់ទ្រាយធំសម្រាប់ធ្វើជាមុខចំនួនដោយសារតែវាជាសត្វដែលងាយស្រួលក្នុងការចិញ្ចឹមនិងមានទីផ្សារធំទូលាយនិងអាចទទួលបានតម្លៃថ្លៃជាងប្រភេទសត្វធម្មតាផងដែរបងប្អូនជាមួយគ្នានេះផងដែរដើម្បីអាចចិញ្ចឹមទាកប៉ាល់ទទួលបានជោគជ័យមានទិន្នផលខ្ពស់ក៏ដូចជាទទួលបានប្រាក់ចំណេញច្រើនក្នុងនាមជាអ្នកចិញ្ចឹមនឹងថែទាំគប្បីត្រូវដឹងពីគន្លឹះសំខាន់ៗក្នុងការចិញ្ចឹមដូចខាងក្រោមទី1គឺការសង់ទ្រុងទ្រុងជាផ្នែកមួយសំខាន់ក្នុងការចិញ្ចឹមទាកប៉ាល់ឲ្យបានល្អដែលក្នុងនោះគេអាចសាងសង់ទ្រុងមានទីធ្លាបិទជិតដោយមានផ្នែកលើអាចការពារសត្វទាពីកម្ដៅថ្ងៃភ្លៀងខ្យល់ក៏ដូចជាសត្វផ្សេងផ្សេងខាងផងដែរក្នុងការសាងសង់ទ្រុងគេក៏អាចប្រើជាឫស្សីដាំដងដាំប្រេងខ្យល់ឬស្លឹកខ្មៅជាដើមហើយគួរជ្រើសរើសទីតាំងនៅជិតផ្ទះដែលងាយស្រួលក្នុងការថែទាំ2ការជ្រើសរើសពូជវាក៏ប៉ះជាប្រភេទល្អជាងគេសម្រាប់យកសាច់ជាក៏ប៉ះ King ជាប្រភេទសត្វល្អជាងគេសម្រាប់យកសាច់ហើយសារវារឹងមាំងាយចិញ្ចឹមនិងសាច់មានរសជាតិឆ្ងាញ់វាប្រភេទនេះមានដុំពួកសាច់ពណ៌ក្រហមភ្លឺជុំវិញភ្នែកនិងលើចំពោះហើយចូលចិត្តស៊ីស្អាតនិងរកចំណីនៅតាមទីវាលចិត្តចិត្តផ្ទះផងដែរចំណែកប្រារើសពូជមកចិញ្ចឹមត្រូវយកចេញពីកន្លែងឬកសិដ្ឋានហើយយកស្គាល់ប្រភពច្បាស់លាស់ហើយរើសទីណាដែលស្វាហាប់រមភ្លឺរលោងស្អាតជើងមានត្រង់ជ្រៃល្អនឹងចូលចិត្តស៊ីចំណីជាដើមមកចំណីទេកបាចំណីអាហារក៏ជាផ្នែកមួយសំខាន់ណាស់ដែរក្នុងការចិញ្ចឹមទាកប៉ាល់ឲ្យបានជោគជ័យដល់យើងត្រូវដឹងពីប្រភេទចំណីដល់ទាកប៉ាល់ជាចុះស៊ីដូចជាកូនត្រីកង្កែបខ្យងកំពុះក្តាមក៏ដូចជាអាហារផ្សេងផ្សេងទៀតដូចជាស្រូវពោតដំឡូងមីត្រាវស្រូវផ្លែឈើជាដើមដល់កាន់បំបែកឬបុកលាយគ្នាតាមក្បួនខ្នាតផងត្រូវក្រៅពីនេះក៏អាចបង្កើតចំណីបន្ថែមដូចជាធ្វើជាសួនបន្លែត្រកួនផ្ទៃនិងស្មៅជាដើមឲ្យទាកប៉ាល់រកស៊ីផងដែរការថែទាំទឹកជាផ្នែកមួយដ៏សំខាន់ដែលយើងត្រូវប្រុងប្រយ័ត្នហើយយើងត្រូវគ្រប់គ្រងឲ្យបានគ្រប់គ្រាន់ជៀសវាងកង្វះខាតទឹកធ្វើឲ្យទាលូតលាស់បានល្អឈឺនិងងាប់មួយបន្ទាប់យើងក៏ត្រូវពិនិត្យមើលស្នូកទឹកឲ្យបានញឹកញាប់ពីរបីដងក្នុងមួយថ្ងៃដោយសារវាជាប្រភពជំងឺនិងសត្វល្អិតចង្រៃ4កត្តាណាមួយមុនពេលដាក់ទាកប៉ាល់ចូលចិញ្ចឹមឬដាក់ទាថ្មីចូលត្រូវសម្អាតទ្រុងនិងសម្ភារៈមានវាដោយកំបោរដោយទឹកកំបោរឬថ្នាំសម្រាប់អ្នករោគជំងឺសិនបាទត្រង់ត្រូវការកំពេចចំបងស្មុតដើម្បីកាត់បន្ថយសំណើមនិងក្លិនស្អុយទៅលើទីនេះមកខ្លាំងនិងក្លិនស្អុយរបស់ល្មុតទៀត5ជំងឺទេកប៉ាប្រឈមនឹងជំងឺអាសន្នរោគនិងបេះទីកប៉ាដែលមានរោគសញ្ញាប្រហាក់គ្នាដែលធ្វើឲ្យវារវល់ខ្សោយកម្លាំងមិនសូវស៊ីជំងឺជាដើមហើយវិធានការការពារគឺមានការចាក់វ៉ាក់សាំងជំងឺទាំងវិញនេះឲ្យទេកប៉ាឲ្យបានទៀងទាត់ហើយសម្រាប់មេបាពូជត្រូវចាក់វ៉ាក់សាំងអសនារោគឡើងវិញរៀងរាល់6ខែម្ដងបាទទាំងអស់នេះគឺជាគន្លឹះសំខាន់ក្នុងការចាប់ដើមចិញ្ចឹមទាកប៉ាល់សង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងទទួលបានចំណេះជំនាញក៏ជាមេរៀនល្អៗពីខ្ញុំក្នុងវីដេអូបន្តទៀតសូមបងប្អូនជួយចុច Subscribe
និងដាក់រូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបន្តទៀតបាទចុងក្រោយសូមជូនពរបងប្អូនរកស៊ីទទួលទានមានបាននិងប្រកបមុខរបរកិច្ចការងារផ្សេងៗទទួលបានជោគជ័យគ្រប់គ្រប់គ្នាបាទសូមជម្រាបលា